មានអារម្មណ៍ពិតជាហត់មែនទែនដោយសារខ្ញុំមានតូចជាងគេពីព្រោះខ្ញុំក្មេងជាងគេដែរបងខ្ញុំជឿជាក់សមត្ថភាពខ្ញុំអាចឈ្នះពីព្រោះខ្ញុំហាត់ជាយូរមកណាស់មកហើយខ្ញុំធ្វើផារ៉ាតូឡាមុខរបរសប្តាហ៍ថ្ងៃគឺសិស្សនិស្សិតរស់នៅខ្សែសក់ចិត្តអ៊ីអន2ផ្ទះលេខ3ផ្លូវ4កម្មវិធីនេះគឺថ្មីដល់ឡែកដោយសារខ្ញុំមិនដែលឃើញទេលើកទី1ហើយខ្ញុំភាគច្រើនឃើញប្រទេសគេធ្វើកម្មវិធីបែបនេះដូចនេះហើយខ្ញុំចង់ចូលរួមខ្លាំងមែនទែនពីព្រោះក្តីសម័យខ្ញុំចង់ក្លាយជាអ្នកបដាកីឡាពិតជាជួយច្រើនណាស់ដូចជាធ្វើឲ្យសុខភាពយើងតើអ្នកណានឹងខ្លាចជាម្ចាស់ជើងឯកកម្លាំងគោជុល Red Bull Power ជាមួយនឹងទឹកប្រាក់100លានរៀលកម្លាំងគោជុល Red Bull Power មានតែមួយគត់នៅ CTN បើភ្លាមឈ្នះភ្លាមខ្ញុំគាត់នឹងចូលវត្តប្រាពី2025បន្តពីច្រើនរង្វាន់ពីក្រវល់កំប៉ុងគួជុល